ែកនឹង2 អត់អាចយក2មកគុណនឹង1ហើយចែកនឹង2នេះមុននេះណា។ ចាំកាលណាមានបែបចែកឲ្យគុណនៅក្បែរគ្នាបែបអាវិធីខាងក្រោមនេះ អាខាងក្រោមដែលមានប្រមាណវិធីដកផង ចែកផង គុណផង ពភាកផងបែបនេះ គេហៅថាប្រមាណវិធីចំរោះ។ ទី1 អ្នកគ្រូធ្លាប់បរៀនហើយ កាលណាមានលំហាត់ដែលមានសញ្ញាដក សញ្ញាចែក សញ្ញាគុណបែបនេះ ទី1 យើងធ្វើដកមុនមែន ឬក៏គេធ្វើអាណាមុន? គេធ្វើចែកមុននេះ គេធ្វើមកកណាត់នេះមុន ពីឆ្វេងមកស្ដាំ ចែកឲ្យបានគុណ គុណឲ្យបានដកក្រោយ តើអត់? តើឥឡូវយើងមើលទាំងអស់គ្នា 40នៅ40ដដែលមក តើអត់? សញ្ញាដកទុកដកដដែល បន្ទាប់មកយក4ចែកនឹង5 ណា យក4ចែកនឹង2 អត់អាចយក2មកគុណនឹង1ហើយចែកនឹង2នេះមុននេះណា។ ចាំកាលណាមានបែបចែកឲ្យគុណនៅក្បែរគ្នាបែបនេះ គឺបងអូនត្រូវធ្វើចែកមុនគេ តើអត់? 4ចែក2បានប៉ុន្មាន2 គុណប៉ុន្មាន1លើ1ភាគ2។ បន្ទាប់មក40នៅ40ដដែល ព្រោះអីនៅមានសញ្ញាគុណទៀត យើងធ្វើអាគុណឲ្យហើយសិន តើអត់? ចា 40មក2 2គុណនឹង1 យ៉ាងអត់? ចំនួនគាត់គុណនឹង ចំនួនគាត់គុណនឹងភាគយកនៃប្រភាគនេះ 2គុណ1បានប៉ុន្មាន2 2ភាគប៉ុន្មាន2ភាគ2។ មកតទៀតមក40នៅ40ដដែល 2ចែក2បានប៉ុន្មាន? ចាល្អ 2ចែក2បាន1។ ដល់ពេលនេះដកបាននៅ40 ដក1បានប៉ុន្មាន? ចា ឃើញលំហាត់បែបហ្នឹងត្រូវយល់ គេធ្វើបែបហ្នឹងណា តើអត់?